الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم ووصينا الإنسان بوالديه إحسانا حملته أمه كرها ووضعته كرها وحمله وفصاله 30 شهرا حتى إذا بلغ أشده وبلغ 40 سنة قال رب أوزعني أن أشكر نعمتك التي أنعمت علي وعلى والدي وأن أعمل صالحا ترضاه وأصلح لي في ذريتي إني تبت إليك وإني من المسلمين ia bertanya kenang surah Al-Ahqaf tafsir surah Al-Ahqaf di ayat 5 Allah bani betul tha wa wasainal insana biwalidai ihsana mini tha jeung ban adam phnya jeung ban da bot banchi ai manuh lok teang lai chimbu opong mdai pu kwat teang pi keu trou thveu lo chimbu pu kwat ni chi bot banchi pi Allah subhanahu wa ta'ala សម្រាប់មនុស្សទាំងឡាយគឺត្រូវធ្វើល្អចំពោះឪពុកម្ដាយព្រោះធម្មតានៅក្នុងសាសនាឥស្លាមជំរុញយើងជាអ្នកឥស្លាមឲ្យតបស្នងសងគុណចំពោះអ្នកដែលមានគុណអ្នកដែលបានធ្វើល្អមកចំពោះយើងហើយឪពុកម្ដាយគឺជាអ្នកដែលមានគុណដ៏ធំធេងទៅលើកូនចឹងស័ក្តិសមបំផុតដល់កូនកូនទាំងឡាយត្រូវធ្វើល្អចំពោះឪពុកម្ដាយរបស់ខ្លួនស័ក្តិសមបំផុតដល់កូនកូនត្រូវតបស្នងល្អចំពោះពុកម្ដាយរបស់គាត់នៅក្នុងអាយ៉ានេះអល់ឡោះបានរំលឹកថាការធ្វើល្អចំពោះពុកម្ដាយគឺជាបទបញ្ជាពីអល់ឡោះសុបហានុតាឡាហើយវាជាអ៊ីបាដាតទៅចំពោះអល់ឡោះសុបហានុតាឡាអល់ឡោះបានរំលឹកពីមូលហេតុមួយចំនួនដែលកូនកូនត្រូវធ្វើល្អចំពោះពុកម្ដាយអល់ឡោះបានបញ្ជាក់ប្រាប់ថាហាមាឡាត់មូអ៊ុមមូហូកូរ៉ានវ៉ាវ៉ាដាអ៊ត់ហូកូរ៉ាមានន័យថាពុកម្ដាយសំទោសម្ដាយរបស់គាត់ពោពោះគាត់ក្នុងស្ថានភាពលំបាកហើយសម្រាលគាត់ក្នុងស្ថានភាពលំបាកការពោពោះគាត់រយៈពេលជាង9ខែមិនមែនជារឿងងាយស្រួលទេគេឃើញថាការដើរការដេកការអង្គុយសម្រាប់ស្ត្រីដែលមានផ្ទៃពោះគឺជារឿងលំបាកមួយសម្រាប់គាត់ហើយពេលសម្រាលគឺជាពេលប្រឈមនឹងគ្រោះថ្នាក់ដល់អាយុជីវិតមានន័យថាក្នុងកំឡុងពេលដែលគាត់សម្រាលនឹងគឺជាពេលដែលគាត់ប្រឈមនឹងគ្រោះថ្នាក់ដល់អាយុជីវិតតែមានន័យថាអ្វីដែលម្ដាយបានធ្វើជាមួយកូនគឺមានលក្ខណៈធំធេងអ្វីដែលម្ដាយបានធ្វើមកជាមួយកូនគឺមានលក្ខណៈធំធេងអញ្ចឹងនៅក្នុងហាឌីសពេលដែលសាហាបាក៏សួររ៉ាស៊ូលឡោះសល្លឡោះអាឡៃហិសសឡាមថាមិនអហកគុននាសបិហូស្នេសហាបតិយារ៉ាស៊ូលឡោះមានន័យថាតើណាជាមនុស្សដែលខ្ញុំត្រូវធ្វើល្អជាមួយគាត់ជាងគេពេលនោះនប៊ីឆ្លើយថាអ៊ុមមុខម្ដាយរបស់អ្នកសាវ៉ាសួរជាលើកទី2ថាបន្តមកណានប៊ីឆ្លើយថាបន្តមកគឺម្ដាយរបស់អ្នកសាវ៉ាក៏សួរជាលើកទី3ថាបន្តមកគឺណានប៊ីបានឆ្លើយតបថាគឺម្ដាយរបស់អ្នកហើយក៏សួរជាលើកទី4ថាបន្តមកណាអ្វីឆ្លើយថាបន្តមកគឺឪពុករបស់អ្នកចឹងករណីនេះហាក់ឪពុកនិងម្ដាយនៅក្នុងគ្រួសារអាយតាមអាដេសនេះមានន័យថាម្ដាយគឺគាត់មានសិទ្ធិលើកូនដែលត្រូវធ្វើល្អជាមួយគាត់ច្រើនជាងឪពុករូសូឡាបានរំលឹកពីការធ្វើល្អជាមួយម្ដាយដល់ទៅ3ដងហើយលើកទី4ទៅរូសូឡាបានឆ្លើយតបតទៅនឹងការធ្វើល្អជាមួយឪពុកហើយវាមិនចម្លើយទេដោយដែលយើងដឹងថានៅក្នុងអាយត៍នេះអល់ឡោះបានរំលឹកពីការលំបាករបស់ស្ត្រីជាម្ដាយក្នុងការពោពោះកូនហើយការលំបាករបស់ស្ត្រីនៅក្នុងការសម្រាលកូនជាងវាស័ក្តិសមបំផុតដល់កូនកូនទាំងឡាយគឺត្រូវតបស្នងចំពោះពួកគាត់វិញជាងអ្នកដែលគាត់មានឪពុកម្ដាយនៅជាមួយគាត់ជាកិត្តិយសសម្រាប់គាត់ដែលអល់ឡោះស្មានតាឡាសម្រួលឲ្យគាត់នៅសម្រាប់នៅមូលហេតុដែលធ្វើឲ្យគាត់ងាយចូលសុរកាអល់ឡោះសុបហានុតាឡាជាងអ្នកដែលមានឪពុកម្ដាយចាស់ជរានៅជាមួយមានន័យថាគាត់ងាយនឹងចូលសុរកាអល់ឡោះសុបហានុតាឡាក្រាន់តែបំរើឪពុកម្ដាយរបស់គាត់
គឺគាត់អាចចូលសួគ៌អាឡោះសុបហានុតាឡាដោយងាយស្រួលចឹងនេះជាទង្វើល្អដ៏ធំធេងមួយចឹងអ្នកទាំងឡាយដែលមានឪពុកម្ដាយចាស់ជរានៅជាមួយគឺមិនត្រូវធុញទ្រាន់នឹងពួកគាត់ទេទុយទៅវិញត្រូវមានភាពរីករាយដែលអាឡោះសុបហានុតាឡាបានផ្ដល់ឱកាសឲ្យគាត់អ៊ុលម៉ាអ៊ីស្លាមខ្លះក៏បានបញ្ជាក់ប្រាប់ថាកូនកូនដើរក៏ត្រូវបាយពីឪពុកម្ដាយដោយសារការរៀនសូត្រដោយសារការបកមុខរបររស៊ីឬក៏ដោយសារការងារផ្សេងៗគឺគាត់ក៏បីបកានការតោវ៉ាទៅជាមួយអាឡោះសុបហានុតាឡាជួនកាលអាចដោយសារបាបកម្មដែលគាត់មានទើបអាឡោះសុបហានុតាឡាយកគាត់ចេញពីឪពុកម្ដាយរបស់គាត់មិនឲ្យគាត់មានឱកាសនៅក្នុងការធ្វើល្អជាមួយឪពុកម្ដាយដែលជាសាបនាំឲ្យគាត់ទទួលបានផលល្អព្រោះថានៅពេលដែលគាត់គិតឆ្ងាយពីឪពុកម្ដាយគឺគាត់បានបាត់បង់ឱកាសនឹងបានបាត់បង់ឱកាសនឹងច្រើនចឹងអ្នកដែលអាឡោះសុបហានុតាឡាសម្រួលឲ្យគាត់ឲ្យមានឪពុកម្ដាយចាស់ជរានៅជាមួយហើយគាត់មិនចូលឋានសួគ៌របស់អាឡោះសុបហានុតាឡាទៀតនៅថ្ងៃគិយាម៉ាត់មានថាគាត់គឺជាមនុស្សដែលថោកទាបបំផុតជាមនុស្សដែលខាតបង់បំផុតព្រោះថាគាត់ងាយនឹងចូលសួគ៌អាឡោះសុបហានុតាឡាបំផុតប៉ុន្តែទៅតាមមនុស្សគឺគាត់នៅតែមិនបានចូលសួគ៌របស់អាឡោះសុបហានុហូតាឡាអល្លាហ៍បានជាប្រាប់ថាវ៉ាហ្វីសាលូហ៍វ៉ាហាំលូហ៍វ៉ាហ្វីសាលូហ៍ 30 សាហ្រាមានថាការពោពោះកូននិងការផ្ដាច់ដោះកូនរយៈពេល30ខែត្រង់កន្លែងនេះអល្លាហ៍អ៊ីស្លាមខ្លះក៏បានជាប្រាប់ថារយៈពេលតិចបំផុតដែលស្ត្រីពោពោះកូនឲ្យសម្រាលគឺ6ខែព្រោះអល្លាហ៍បានរំលឹកនៅក្នុងអាយ៉ាតនេះការពពោះជាមួយនឹងការបំបើគឺ30ខែហើយការបំបើអល់ឡោះបានរំលឹកនៅក្នុងអាយ៉ាតផ្សេងនៃកូរ៉ានការបំបើដែលពេញលេញគឺរយៈពេល2ឆ្នាំអញ្ចឹង24ខែការបំបើដែលពេញលេញគឺរយៈពេល2ឆ្នាំអញ្ចឹងនៅក្នុងអាយ៉ាតនេះរំលឹកអំពីការបំបើជាមួយនឹងការពពោះការផ្ដាច់ដោះជាមួយនឹងការពពោះ30ខែអញ្ចឹងម្ដងរយៈពេលដែលម្ដាយបំបើកូន2ឆ្នាំ24ខែចេញចឹងនៅសល់រយៈពេលដែលពពោះដែលតិចបំផុតគឺ6ខែមានន័យថាប្រសិនបើបរិះម្នាក់ក៏រៀបការជាមួយស្ត្រីម្នាក់ហើយក្រោយពេលរៀបការ6ខែប្រពន្ធគាត់ឆ្លងទៅលេមានន័យថាមិនចម្លែកទេកូននេះជាកូនរបស់គាត់ជួនកាលអាចសម្រាលមុនខែមិនបញ្ហាទេប៉ុន្តែបើបុគ្គលម្នាក់ក៏រៀបការជាមួយស្ត្រីម្នាក់ហើយប្រពន្ធក៏សម្រាលមុនពេលបាន6ខែមានន័យថាក្រោយពេលរៀបការបន្តបាន6ខែប្រពន្ធក៏សម្រាលមានន័យថាកូននោះគឺមិនមែនជាកូនរបស់គាត់ទេព្រោះថាធម្មតារយៈពេលពពោះដែលអាចសម្រាលបានតិចបំផុតគឺ6ខែ6ខែអញ្ចឹងនៅក្នុងអាយុនេះអល់ឡោះបានបញ្ជាក់តើតើនៃការពពោះជាមួយនឹងការរហូតដល់រយៈពេលផ្ដាច់ដោះគឺ30សពខែមានន័យថាការពពោះដល់តិចបំផុតគឺរយៈពេល6ខែ hatta idha balagha ashuddahu wa balagha 40 sana qala rabbi awzi'ni an ashkura ni'mataka allati an'amta 'alayya wa 'ala waliday wa an a'mala salihan tardah wa aslih li fi dhurriyyati inni tubtu ilayka wa inni minal muslimin រហូតដល់ពេលគាត់ធំពេញវ័យហើយគាត់គ្រប់អាយុ40ឆ្នាំគាត់និយាយថាអោអល់ឡោះជាម្ចាស់របស់ខ្ញុំសូមសម្រួលឲ្យខ្ញុំបានថ្លែងអំណរគុណចំពោះអ្នកអាម៉ាត់របស់ទ្រង់ដែលបានផ្ដល់ឲ្យខ្ញុំហើយនឹងឪពុកម្ដាយរបស់ខ្ញុំហើយសម្រួលឲ្យខ្ញុំបានធ្វើនៅអាម៉ាល់សាលេះដែលនាំឲ្យអល់ឡោះសុផានុតាឡារីដោពេញចិត្តហើយសូមអល់ឡោះកែលម្អខ្ញុំនិងគ្រួសាររបស់ខ្ញុំកូនចៅរបស់ខ្ញុំឲ្យបានល្អប្រសើរពិតប្រាកដណាស់ខ្ញុំតោវ៉ាត់ទៅជាមួយអល់ឡោះហើយខ្ញុំថត់នៅក្នុងចំណោមអ្នកអ៊ីស្លាមទាំងឡាយចិត្តនៅក្នុងអាយ៉ានេះទី1អល់ឡោះចង់រំលឹកកូនកូនទាំងឡាយគឺឲ្យមើលឃើញពីគុណអំណាចឪពុកម្ដាយជាមួយគាត់ហើយទី2គឺត្រូវថ្លែងអំណរគុណជាមួយអល់ឡោះសុបហានុតាឡាដែលអល់ឡោះសុបហានុតាឡាឲ្យគាត់ក្លាយជាអ្នកអ៊ីស្លាមឲ្យគាត់ក្លាយជាអ្នកដែលអាចធ្វើល្អជាមួយឪពុកម្ដាយបានឲ្យគាត់អាចខ្លាយជាអ្នកដែលធ្វើនៅអាម៉ាសាឡេះបាននេះជាការសម្រួលពីអាឡោះសុបហានុតាឡាហើយយើងកុំភ្លេចសុំដូអាពីអាឡោះសុបហានុតាឡាឲ្យឪពុកម្ដាយក៏ដូចជា
con trai របស់យើងពូជពងរបស់យើងចឹងដែរខ្លះគាត់ចង់បានកូនកូនរបស់គាត់ជាអ្នកដ៏សល់ហើយជាកូនល្អប៉ុន្តែគាត់មិនបានធ្វើនៅមូលហេតុត្រឹមត្រូវទៅតាមបញ្ហានឹងទេគឺថានៅក្នុងសាសនាឥស្លាមជំរុញយើងតាំងពីពេលឬគូស្រករបើចង់បានកូនសល់ហើយកូនល្អគឺត្រូវរើសតាមណាដែលត្រូវខ្លាយជាម្ដាយរបស់កូនយើងចឹងបើសិនជាពូជពងល្អចឹងកូនចៅគាត់វាជាធម្មតាគឺទទួលអធិពលពីពូជពងដែលល្អនោះចឹងបាននបីយើងនៅក្នុងការរើសគូស្រករណែនាំយើងហើយក្រោយពេលដែលផ្លាយជាគ្រួសារនៅក្នុងអ៊ីស្លាមក៏ណែនាំយើងទូរនីតិដែលត្រូវបំពេញជាពូកូនកូនហើយក្រោយពេលដែលមានកូនចៅណែនាំឪពុកម្ដាយចឹងការដែលចង់បានកូនផ្លាយជាមនុស្សល្អជាអ្នកសល់ហើយមិនមែនជារឿងដែលដេកសម័យហើយរងចាំលទ្ធផលទេវាជារឿងដែលយើងត្រូវធ្វើវាជារឿងដែលយើងជាអ្នកអ៊ីស្លាមត្រូវធ្វើចឹងការធ្វើប្រហែលអាចនាំឲ្យកូនរបស់គាត់ផ្លាយជាកូនដែលអកតញ្ញូកូនមិនដោយកំឡងធរអ្នកខ្លះខិតខំធ្វើការខិតខំប្រកបមុខរបររកស៊ីដើម្បីគ្រប់គ្រងគ្រួសារប៉ុន្តែជួនកាលគាត់ខ្លាចជាអ្នកមានបានប៉ុន្តែកូនរបស់គាត់បែរជាដើរខុសគន្លងធរដើរផ្លូវខុសចាំពេលខ្លះគ្រួសារខ្លះគាត់មិនមានសុខមង្គលទេគាត់មិនមានភាពរីករាយទេដោយសារបញ្ហាហ្នឹងលុយកាក់គាត់មានជួនកាលមុខមាត់កិត្តិយសគាត់មានប៉ុន្តែនៅក្នុងគ្រួសាររបស់គាត់គឺមានបញ្ហាដោយសារកូនចៅមិនដោយកន្លងធរអញ្ចឹងអ្នកខ្លះគាត់អត់គិតតាំងពីដើមទីទេជួនកាលគិតប្រឹងតែរកស៊ីប្រឹងតែធ្វើការប៉ុន្តែអត់យកពេលវេលាដើម្បីណែនាំកូនដើម្បីអប់រំកូនដើម្បីតាមដានការសិក្សារបស់កូនតម្រង់ទិសកូនរហូតដល់ពេលដែលគាត់ដឹងខ្លួនយ៉ាងម៉េចកូនគាត់ធំពេញវ័យពោះនឹងកែឬក៏ពិបាកនឹងកែចឹងករណីនេះការធ្វើប្រហែលជាការធ្វើប្រហែលគណៈពេលដែលនៅក្នុងសាសនាអ៊ីស្លាមជំរុញយើងឲ្យយកចិត្តទុកដាក់ក្នុងការអប់រំកូនគឺតាមដំណាក់កាលតាំងពីគាត់នៅតូចរហូតដល់ពេលដែលគាត់ធំពេញវ័យចឹងនបីឲ្យប្រើកូនឲ្យសម្យ៉ាងពេលដែលគាត់មានអាយុ7ឆ្នាំហើយពេលដែលអាយុ10ឆ្នាំប្រើគាត់ទៀតបើគាត់បោះបង់ចោលគឺឲ្យវាប្រដៅគាត់តិចតួចដើម្បីគាត់ដឹងកំហុសលើការបោះបង់ចោលសាឡាត់មានថាការអប់រំគឺអនុវត្តជាប្រចាំអ្នកខ្លះមិនដែលអប់រំកូនមិនដែលប្រើកូនឲ្យសាឡាត់ទេរហូតដល់កូនធំពេញវ័យចាប់ផ្ដើមបង្ខំចឹងករណីនេះជារឿងលំបាកព្រោះការណែនាំកូនពេលដែលនៅតូចងាយស្រួលជាងការណែនាំគាត់ពេលដែលគាត់ធំចឹងណែនាំគាត់បង្រៀនគាត់ឲ្យមានអ៊ីម៉ានតាមពីពេលដែលគាត់នៅតូចប្រសិនបើឪពុកម្ដាយទាំងឡាយចង់ឲ្យកូនគាត់ខ្លាយទៅជាអ្នកដ៏សល់ហើយខ្លាយទៅជាមនុស្សល្អនៅក្នុងសង្គមអល់ឡោះបានមានបន្ទូលថាអ៊ូឡាអ៊ីកលឡាឌីណាតកបលអានហ៊ុមអះសានម៉ាអាមីនូវណាតាជាវសូអានស័យអាតីហ៊ឹមពីអស្ហាប៊ីលជាន់ណាវ៉ាដស្ដកីឡាឌីកានូយូអាដូនមានថាអ្នកទាំងនោះហើយគឺអ្នកដែលយើងទទួលយកពីពួកគេនៅទង្វើល្អដែលពួកគេបានសាងហើយយើងអភ័យទោសឲ្យពួកគេនៅទង្វើអាក្រក់ទាំងឡាយដែលពួកគេបានប្រព្រឹត្តហើយពួកគេគឺស្ថិតនៅក្នុងចំណោមអ្នកທາງសួគ៌របស់អល់ឡោះនេះគឺជាការសន្យាដែលពួកគាត់ត្រូវគេសន្យាមានន័យថាអល់ឡោះសម្រាប់បានសន្យាអ្នកដែលមានអ៊ីម៉ានអ្នកដែលធ្វើនៅអាម៉ាសអឡេសអ្នកដែលធ្វើល្អចំពោះពួកម្ដាយអ្នកដែលធ្វើអាម៉ាលដាក់អល់ឡោះសម្រាប់រីដោពីចិត្តអល់ឡោះនឹងទទួលយកនៅទង្វើល្អរបស់ពួកគេហើយអល់ឡោះសម្រាប់នឹងអធិស្ឋានលើកលែងទោសចំពោះកំហុសឆ្គងរបស់ពួកគេហើយអល់ឡោះនឹងតបស្នងឲ្យពួកគេនៅឋានសួគ៌របស់អល់ឡោះសុផានាហូវតាឡា والذي قال لوالدي أف لكما أتعدانني أن أخرج وقد خلت القرون من قبلي وقد خلت القرون من قبلي وهما يستغيثان الله ويلك آمن إن وعد الله حق فيقول ما هذا إلا أساطير الأولين الله بامي متوتها نأكل نجيت كان نبوم مدار بقتها أف មានថាពាក្យសម្ដីមិនសមរម្យទៅកាន់ឪពុកម្ដាយអតៃដានីនីអានអូខ្រាច់តើអ្នកសន្យាថាខ្ញុំនឹងត្រូវគេបញ្ចេញពីកបោតចេញពីភ្នោឲ្យរស់រៀនមានជីវិតឡើងវិញយ៉ាងដូចម្ដេចវកតខាឡាទីលកូរូនមីងកាប់លីវកតខាឡាទីលកូរូនមីងកាប់លីហើយអ្នកដែលស្លាប់មុនខ្ញុំច្រើនសតវត្សហើយអត់មានឃើញអ្នកណាចេញមកមានថានៅក្នុងអាយ៉ានេះអល់ឡោះចង់រំលឹកពីកូនដែលកាហ្វិរ
con dal kmien iman chbu Allah subhanahu wa ta'ala con dal akat nyu chbu phung mdai da kot ne pe da phung mdai kot dawah kot oprom kot nai nom kot oy mien iman chbu Allah subhanahu wa ta'ala oy chue chbu thngai akhirat kot nyei tha uffil lakuma mien tha kot pra pi samdai asru te kan na phung mdai ba kot tang pi hai kot ke na phung mdai kot tha mech oy phung mdai kot prab kot tha krau pe slap kot nang trou ke phoe ro rien mien chivit lang veng krau pi kovot ma veng hai kot tha ne da slap mun kot rop satavat hai ot khoei bina chen mo phong te mien tha chi pi samdai pkeun phoe velia mon ton mok dal ka sanya roba allah sala ke phat pakat kran da phoe velia nu mon ton mok dal chep phoe no phung mdai tang pi roba kot wa umay yastaghithan illah ku kot tang vi som dua te chivu allah subhanahu wa taala hai ni yei te kan kon tha wailaka amin hai mien tha antara hai ni ne ye pi samdai bae nu hai ni yei te kan kon tha wailaka amin mien tha antara hai ni ne ye pi samdai bae nu cho na iman chue nang allah subhanahu wa taala inna wa'dallahi haq pat pakat ka sanya roba allah ke chi ka pat vi na ka lang fa yaqulu fa yaqul fa yaqul ma hadha illa asatirul awwalin ka sanya roba allah ke chi ka pat vi na ka lang fa yaqulu ma hadha illa asatirul awwalin pe nu kon kot ni yei ta veng tha tam pat ni kran tae chi rieng ni tien da ke ni tien ta khnie te mien tha kot at chue nang allah subhanahu wa taala at chue nang thai akhirat at chue chi bu ka ru lang veng ni thai kiamat ha at chue tha manuh tae ke chumnu chumreah ni thai kiamat te cheng ni ke chi sthanapheap roba kon da ka phel da kot ke ni chbu phung mdai kot roba kot chang ni ye tha wa ilaka amin mien tha kot pra phiet sam dai asru te kan na phung mdai kot prab kot tha krau pe slap kot nang trou ke phoe ro rien mien chivit lang veng krau pi kovot ma veng hai kot tha ne da slap mun kot rop satavat hai ot khoei bina chen mo phong te mien tha kot at chue nang allah subhanahu wa taala inna wa'dallahi haq pat pakat ka sanya roba allah ke chi ka pat vi na ka lang fa yaqulu ma hadha illa asatirul awwalin pe nu kon kot ni ye ta veng tha tam pat ni kran tae chi rieng ni tien da ke ni tien ta khnie te mien tha kot at chue nang allah subhanahu wa taala at chue chi bu ka ru lang veng ni thai kiamat te cheng ni ke chi sthanapheap roba kon da ka phet da kot keun chi bu phung mdai roba kot ulai ikalladhina haqqa alaihimul qawlu fi umamin qad khalat min qablihim min aljinni wal ins innahum kanu khasirin ala prab tha ne tang nu ha kee chi na dal trai adab hai kot tha ne knong chumnaum ummat dal trai tatul tan kam bi allah subhanahu wa taala pi mun tang chien nang manuh innahum kanu khasirin pat pakat na pu kot kee chi na dal khat bang da sa pu kot ne kai kiamat man ai ka pi ban samai da khlon ai man ai ka pi ban samai tha awai dal kot mien ne knong dunya kom tha lai tatul ban pa ka lo ne thai akhirat chena tanu kee chi na dal trai tatul adab roba allah subhanahu wa taala wa li kullin darajatun mimma amilu wa li yuwaffihum a'malahum wa hum la yuzlamun allah prab tha krom tang pi mien tha tang krom neak thang su nang krom neak thang naru keu kot tatul ban thana tam awai dal pu kot phoe mien tha neak thang su ko kot mien thana roba kot mien tha neak da kot mien iman khlang amal kot chran amal lo kot chran kot khat nang knong thana kum pu hai neak dal amal kot te chieng keu kot thot nang knong lomdap tiep chieng ហើយអ្នកឋានរុក៏ដូចគ្នាគាត់ក៏មានលំដាប់ឋានៈដែរអ្នកដែលគាត់ធ្វើអាក្រក់ខ្លាំងគាត់គឺទទួលអាដាបកាន់តែខ្លាំងស្ថិតនៅក្នុងបាទក្រោមឋានរុកាលណាបកាអាក្រក់របស់គាត់ដល់កម្រិតកំពូលហើយអ្នកដែលបកាអាក្រក់របស់គាត់តិចក៏គាត់ស្ថិតនៅក្នុងលំដាប់នៃឋានៈរបស់គាត់មានន័យថាឋានសួគ៌ក៏មានច្រើនឋានៈច្រើនកម្រិតឋានរុរបស់អាឡោះសុបហានតាឡាក៏មានច្រើនកម្រិតហើយបុគ្គលគ្រប់រូបគឺទទួលបានការតបស្នងសម្រាប់ឋានៈរបស់គាត់គឺទៅតាមទង្វើដែលគាត់សាងវលីវហ្វៀហុមអាម៉ាលហុមវហុមឡាយុតឡមូនអឡោះសុលានឹងតបស្នងដល់ពួកគេតាមទង្វើដែលពួកគេបានសាងហើយពួកគេមិនត្រូវគេបំពានទេមានន័យថានៅថ្ងៃគិយាមាត់ការតបស្នងពីអឡោះសុបានដល់គឺយុទ្ធធម៌បំផុតគ្មាននរណាម្នាក់ត្រូវទទួលរងនូវភាពអយុត្តិធម៌ទេចឹងអ្នកដែលចូលឋានៈរូបក៏គាត់អស់ចិត្តដែរក៏គាត់ទទួលស្គាល់ថានោះជាយុត្តិធម៌ដែរនោះជាអ្វីដែលពួកគាត់បានសាងដែរويوم يعرض الذين كفروا على النار اذهبتم طيباتكم في حياتكم الدنيا واستعنتم بها فاليوم تجزون عذاب الهون بما كنتم تستكبرون في الارض بغير الحق بما كنتم تستكبرون في الارض بغير الحق وبما كنتم تفسقون الله برابطا នៅថ្ងៃដែលគេនាំអ្នកកាហ្វេទាំងឡាយទៅបញ្ចូលទៅក្នុងឋាននរកគេនិយាយទៅកាន់ពួកគាត់ថាអត់ហាប់ទុំតយបាទីគុំពីហាយាទីឌុនយ៉ាពួកអ្នកបានបំផ្លាញអស់បកាល្អរបស់ពួកអ្នកនៅក្នុងឆាកជីវិតឌុនយ៉ាវស្តវស្តំតាទុំប៊ីហាហើយពួកអ្នកបានទទួលនៅភាពរីករាយនេះនៅក្នុងឌុនយ៉ាមានន័យថាអ្នកកាហ្វេទាំងឡាយពួកគាត់ទទួលបានបកាល្អត្រឹមតែនៅក្នុងឌុនយ៉ានេះទេទាំងមូលល្អដែលគាត់សាងនៅក្នុងឌុនយ៉ាគឺគាត់ទទួលបានការតបស្នងអស់ពីអាឡោះសុលឡានៅក្នុងឌុនយ៉ារហូតដល់គាត់ស្លាប់ទៅជួបនឹងអាឡោះសុលឡាអត់មាន
amal ona da trâu tatul ka top snong pi Allah subhanahu wa ta'ala tiet chăng pe khlas da jeung khœng neak kafir su ta hat ay ban chi kot phue akrok hai pe khlas tatul ban riski kan da chran pi Allah subhanahu wa ta'ala neak khlas kan da min amnach neak khlas kan da min trop samat snok sdom neak khlas kan da min muk mot neak knong songkum hai bokol mneak nang keu kot phue akrok chăng ka kot min tngua lo da kot sang da Allah subhanahu wa ta'ala top snong ay kot pe khlas keu tungul lo đôi chỉ cả thua lo nó cũng mà đại quá tungul lo đại một tiền tiền cả nhiệt đôi chỉ cả sợ đã có sản phẩm quá tungul nó đã có phơi nó cứ chia một phép tungul lo đã Allah sau đó nó tao sau này con với tụi con không tồn được chấm nay nhớ đã biết iman chỉ vụ Allah sau đó Allah sẽ sai con nó thay akhirat lúc cả tao sau nó thay akhirat cứ chán chiên cả tao sau nó không tồn được chỉ mỗi nâng cao đạo ao ấy khác sản phẩm đã biết iman nó không tồn được nếu các bạn thấy sau hai mỗi đã đi cả đại iman Muslim Rasulullah sallallahu alaihi wasallam an bersabda innal kafira idza amila hasanatan ut'ima biha tu'matan minad dunya wa ammal mu'minu fa innallaha yadakhiru lahu hasanati fil akhirah wa yu'qibuhu rizqan fid dunya ala ta'atihi minita patna na kafir karena kat fer na amal la'a kat fer na tungu la'a ke nang padal ai kat គេនឹងតបស្នងឲ្យគាត់ជាប្រភេទអាហារជាប្រភេទរីស្គីល្អនៅក្នុងទុនយាមានថាទង្វើល្អរបស់គាត់គេតបស្នងនៅក្នុងទុនយាទាំងអស់អត់មានទុកសម្រាប់គាត់នៅថ្ងៃអាខិរ៉ាទេចំណែកអ្នកដែលមានអ៊ីម៉ានអល់ឡោះសម្លារក្សាទុកទង្វើល្អរបស់គាត់នៅថ្ងៃអាខិរ៉ាហើយអល់ឡោះក៏ផ្ដល់រីស្គីឲ្យគាត់នៅក្នុងទុនយាអាស្រ័យតាមកម្រិតនៃការតអាត់របស់គាត់មានថារីស្គីដែលអល់ឡោះផ្ដល់ឲ្យគាត់គឺអាស្រ័យតាមកម្រិតនៃiman kumrat nai amal salih របស់គាត់គម្រិតនៃទង្វើល្អរបស់គាត់គម្រិតនៃការតាអត់របស់គាត់ទៅជាមួយ Allah Subhanahu wa ta'ala អញ្ចឹងអ្នកដែលមាន iman ការតបស្នងពេញលេញសម្រាប់គាត់នៅថ្ងៃអាខិរ៉ាតជាមួយនឹងការតបស្នងនៅក្នុងទុនយាតាមគម្រិតនៃភាពល្អប្រសើរនៃទង្វើល្អរបស់គាត់គម្រិតនៃតាអត់របស់គាត់ចំណែកអ្នកកាហ្វេរការតបស្នងសម្រាប់ពួកគាត់ការតបស្នងល្អសម្រាប់ពួកគាត់គឺមានតែនៅក្នុងទុនយាទេចឹងរហូតដល់ពេលដែលគាត់ស្លាប់ទៅជួបនឹងអល់ឡោះសុផានូតាគឺគ្មានអាម៉ាល់ណាសេសសល់ទេចឹងបាននៅក្នុងអាយ៉ានេះអល់ឡោះប្រាប់ថាម៉េចវយោមយុរ៉ដុលឡាឌីណាកាហ្វរូអាលណារនៅថ្ងៃដែលគេនាំអ្នកកាហ្វេទៅបិទចូលនៅក្នុងឋាននរកគេនិយាយទៅកាន់គាត់ថាអាហ្សាបទុំតយបាទីគុំហ្វីហាយាតុឌុនយាវស្តាំតាទុំប៊ីហាពេលនោះអ្នកកាហ្វេគាត់ប្រឹងរកអាម៉ាល់ល្អគាត់ថាថាគាត់មានបានធ្វើអាម៉ាល់ល្អឲ្យខ្លះដើម្បីអាចទទួលបានការតបស្នងពេលនោះគេតបទៅកាន់ពួកគាត់ថាពួកអ្នកបានបំផ្លាញអស់ហើយអាម៉ាល់ល្អរបស់ពួកអ្នកហើយបានរីករាយនឹងវាប្រើប្រាស់វាអស់ហើយអញ្ចឹងនៅកន្លែងនេះអ៊លមាអ៊ីស្លាមខ្លះគាត់ទាញចេញវាអាយត្តនេះនៅហុកមួយគាត់ថាការងំងល់នឹងទុនយាពេកការចង់ខ្ពង់ពោះនៅក្នុងទុនយាពេកជាសបិបជាមូលហេតុចម្បងមួយរំខានយើងអំពីអាខិរ៉ាតអ្នកឥស្លាមដែលល្អប្រសើរគឺគាត់ស្វែងរកឌុនយាប៉ុន្តែមិនហ៊ូហាយទេគាត់ទាញយកប្រការល្អពីឌុនយាប៉ុន្តែមិនហ៊ូហាយទេប៉ុន្តែអ្នកខ្លះនិយាយថាជាកាផ្ទះគាត់នៅត្រឹមតែមួយគ្រប់គ្រាន់អ្នកខ្លះផ្ទះ10 20អ្នកខ្លះឡានជិះត្រឹមតែមួយគ្រឿងឬពីរគ្រឿងគ្រប់គ្រាន់ជាកាលគាត់ដើម្បីភាពលេចធ្លោនៅក្នុងឌុនយាអ្នកខ្លះ4 5គ្រឿង4 10គ្រឿងនេះជាការខ្ជះខ្ជាយហើយជាការប្រើប្រាស់អ្នកម៉ាត់ដល់អល់ឡោះសម្រាប់ដល់ឲ្យហ៊ូហាយដែលជាមូលហេតុមួយដែលអាចទាញគាត់ឲ្យភ្លេចអាខិរ៉ាតអញ្ចឹងយើងជាអ្នកឥស្លាមគឺស្វែងរកឌុនយាប៉ុន្តែកុំឲ្យប្រការឌុនយានេះគឺអស់ទាញយើងឲ្យភ្លេចកតាបកិច្ចដែលអល់ឡោះសុផានូតាបានដាក់អញ្ចឹងស្ថានភាពអ្នកដែលកាហ្វេដែលគាត់ទទួលយកការតបស្នងល្អអស់នៅក្នុងឌុនយានៅថ្ងៃអាខិរ៉ាតគឺគាត់អត់មានអីតបស្នងទេគឺមានតែអាដាបអល់ឡោះសុផានូតាមានប្រការល្អសេសសល់ទេគឺមានតែអាដាបពីអល់ឡោះសុផានូតាសម្រាប់គាត់اليوم تجزون عذاب الهون بما كنتم تستكبرون في الارض بغير الحق وبما كنتم تفسقون ចឹងគេនិយាយទៅកាន់អ្នកកាហ្វេថានៅថ្ងៃនេះពួកអ្នកនឹងត្រូវគេតបស្នងនៅទនកម្មដែលអាប់អោនទនកម្មដែលអាម៉ាស់បំផុតដោយសារពួកអ្នកតកបុរពួកអ្នកកេងកាងពួកអ្នកមានអំណាចនៅលើផែនដីដែលមិនត្រឹមត្រូវហើយនឹងដោយសារពួកអ្នកល្មើសនឹងបទបញ្ជាផ្សេងៗរបស់អល់ឡោះសុផានៅតាឡាអល់ឡោះបានមានបន្ទូលទៀតថាវ៉ាស្គូរអខាអាឌិនអ៊ីសអានザរកោមហូប៊ីលអះកាហ្វ
وقد خلت النذور وقد خلت النذور من بين يديه ومن خلفه الا تعبدوا الا الله اني اخاف عليكم عذاب يوم عظيم مني تاچو رملك وين رسول رب الله ا محمد رسول رب الله سبحانه وتعالى امبي نبي حين رسول رب الله هود عليه السلام داي شي بون اون عاد اذ انذر قومه بالاحقاف នៅពេលដែលគាត់បានរំលឹកដាស់តឿនដល់ក្រុមរបស់គាត់នៅតំបន់មួយឈ្មោះថាអលអះកាហ្វវកដខលាតនូឌរមិនបៃនយដៃវមិនខលហ្វីហើយនៅតំបន់នោះក៏ធ្លាប់ទទួលបានការរំលឹកដាស់តឿនជាច្រើនពីមុននិងពីក្រោយថាអលាតអប៊ូឌូអ៊ីឡឡោះកុំឲ្យគូអ្នកធ្វើអ៊ីបាដាតដូចលែងតែចំពោះអល់ឡោះអ៊ីននីអខាហ្វូអាឡៃគុំអាដាបយោមិនអាធីមបាត់បកត់ណាខ្ញុំបារម្ភខ្លាចពួកអ្នកនៅតនកម្មដែលមានលក្ខណៈធំធេងតនកម្មដែលជាផ្សារនៅថ្ងៃដែលជួបនឹងអាឡោះសុផានុតលាចានៅក្នុងអាយ៉ានេះអាឡោះសុផានុតលាចៅអង្រឹតថាអាឡោះបានបញ្ជូនរសូលរបស់អាឡោះសុផានុតលាគឺនប៊ីឡាហូតអាឡៃសាឡាមដើម្បីដាក់វ៉ាក្រុមរបស់គាត់ពមៀនក្រុមរបស់គាត់ហើយមុននឹងនប៊ីហូតក៏មានរសូលផ្សេងៗក៏ធ្លាប់ពមៀនក្រុមនោះថាឲ្យធ្វើអ៊ីបាដាទៅជាមួយអាឡោះសុផានុតលាក៏ខ្លាចទៅជាមួយអាឡោះអនុវត្តតាមបទបញ្ជារបស់អាឡោះបតាជាលទ្ធផលឃើញថាក្រុមរបស់ពួកគាត់ពិចារណាគឺបានបដិសេធពួកគាត់និយាយថាកាលូអាជីតណាលីតហ្វីកណាអានអាលីហាទីណាហ្វាទីណាប៊ីម៉ាតអៃឌូណាអ៊ីងគុនតាមីណសាឌីកីនមានថាក្រុមរបស់គាត់បានឆ្លើយតបថាតើអ្នកបាននាំមកដល់ពួកយើងនៅអ្វីមួយដើម្បីបង្រៀនពួកយើងអំពីការធ្វើអ៊ីបាដាតចំពោះព្រះរបស់ពួកយើងមានន័យថាពួកគាត់កំពុងតែធ្វើសិរិចនៅពេលដែលរសូលរបស់ពួកគាត់អំពាវនាវឲ្យពួកគាត់ទៅធ្វើអ៊ីបាដាតចំពោះព្រះតែមួយគឺអល់ឡោះពួកគាត់និយាយថានិយាយទៅកាន់រសូលរបស់គាត់វិញថាតើអ្នកចង់អស់ទាញខ្ញុំឲ្យចោលព្រះទាំងឡាយដែលខ្ញុំនៅគោរពហើយទៅរកព្រះរបស់អ្នកហ្វាទីណាប៊ីម៉ាតៃឌូណាអ៊ីងគុនតាមីណសាដីកីនពួកគាត់អត់ជឿទេពួកគាត់និយាយថាបើសិនបើអ្នកនិយាយមែននាំអាសាបពីអាឡោះសុលឡាមកដាក់លើពួកយើងមកបើសិនបើការអាងរបស់ពួកអ្នកត្រឹមត្រូវមែននេះថានៅពេលដែលរសូលរបស់ពួកគាត់ពមៀនអំពីអាសាបពួកគាត់និយាយថាយកអាសាបមកដាក់លើពួកគាត់មកនេះថាពួកគាត់គឺនឹងរសូលរបស់អាឡោះសុផានុតាឡាកាលអិនម៉ាល់អ៊ីលមអានដាឡោះវអ៊ូបលីហ៊ុគុមម៉ាអ៊ូរស៊ីលទូប៊ីហ៊ីវឡាគិននីអារ៉ាគុមកោមន្តាជាហលូននៅពេលនោះរសូលរបស់ពួកគាត់បានតបទៅកាន់ពួកគាត់វិញថាإنما العلم عند الله كابت جملة دن كي ننن الله سبحانه وتعالى الله دن تابينا دا تري تملا عذاب لكونا كيوم قرآن اب صاب ساي تي كيوم قرآن تا رملك دا تين بونا تي كيوم من مين سد نكنون كا دا عذاب لكونا تي كي الله سبحانه وتعالى الله دن تابينا دا جيبه سمسراب من كا دا عذاب لكونا وأبلغكم ما أرسلت به كيوم قرآن تا جينا اب صاب ساي دا لكونا بي اوي دا لكي بيشون كيوم ماو مين تا ខ្ញុំជារសូលរបស់អល់ឡោះប្រាប់ដល់ផ្សព្វផ្សាយសារផ្សេងផ្សេងពីអល់ឡោះសម្លាទេ walakinni arakum qauman tajahlun ប៉ុន្តែខ្ញុំមើលឃើញថាពួកអ្នកគឺជាក្រុមដែលល្ងង់ខ្លៅដែលមិនចេះការពារខ្លួនឯងពីអាដាបដែលមិនចេះទាញបកាល្អសម្រាប់ខ្លួនឯង falamma ra'awhu 'aridan mustaqbila awdiyatihim qalu hadha 'aridun mumtiruna bal huwa mastajaltum bihi rihum fiha adabun alim ne pe la puke ban me khoeng adab mini tha kra pe la puke pkeun chmuon rasul da allah bchuun teu ngai muoy allah sala bchuun adab tomle adab le puke knong lakana do chi popok khmau pe la puke khoeng adab da mien lakana do chi popok puke nyei tha popok da samdau le ចលងភ្នំទាំងឡាយរបស់ពួកគេពួកគេនិយាយថាហាដាអារីទុមធីរណាពួកគាត់និយាយថានេះជាពពកធម្មតាដែលជាធម្មតាគឺនាំទឹកភ្លៀងមកបង្អុលឲ្យពួកយើងមានន័យថាពួកគាត់រាល់ដងកាលណាឃើញមេឃខ្មៅនោះពួកគាត់គិតថាជាពពកធម្មតាដែលនាំនៅទឹកភ្លៀងរហូតដល់ថ្ងៃមួយដែលអាឡោះសម្រាប់ទម្លាក់អាដាបប៉ុន្តែក្នុងលក្ខណៈហ្នឹងពួកគាត់នៅតែគិតថាវាមិនមែនជាអាដាបបលហួមស្តាជលទុំបិហ៊ីរីហុំហ្វីហាអាដាបុនអលីមបតាអាឡោះសឡាបានជាប្រាប់ថាមិនដូច្នោះទេវាគឺអ្វីដែលពួកអ្នកតកហល់ចង់ជួបវាគឺខ្សាល់ដែលនៅក្នុងនោះគឺមានអាដាបមានតនកម្មដល់ជីវសា
تدمر كل شيء بأمر ربها فأصبحوا لا يرى إلا مساكنهم كذلك نجزي القوم المجرمين. نبدأ بقول نو بقول ما دال لم نتان وحوكي គឺវាខុសទាំងស្រុងពីអ្វីដែលពួកគាត់គិតថាត្រឹមតែជាទឹកភ្លៀងប៉ុន្តែនោះគឺជាខ្យល់ព្យុះដែលអល់ឡោះស្វាឡាបានបញ្ជាក់ប្រាប់ថាទូដឹមមីរូគុលឡាសៃវាបំផ្លាញអ្វីៗទាំងអស់ពីអមរីរ៉ាប់ប៊ីហាតាមបទបញ្ជាម្ចាស់របស់វាវ៉អស្បាហូឡាយូរ៉ាអ៊ីឡាមាសាគីនូហុំធ្វើឲ្យនៅក្នុងភូមិស្រុកនោះគឺលែងមានឃើញមនុស្សរស់នៅលើកលែងតែ លំនៅឋានដែលស្ងាត់ជ្រងំកដាលីកណាជាសិលកោមលមុជរីមីនអល់ឡោះប្រាប់ថាដូចគ្នានោះដែរដែលយើងនៅតបស្នងជាមួយអ្នកដែលសាងទង្វើអាក្រក់ទាំងឡាយអញ្ចឹងអ្នកដែលធ្វើអ្នកដែលសាងទង្វើអាក្រក់ឲ្យមិនតន់ជួបប្រទះនឹងអាសាបដែលអល់ឡោះសម្រាប់ទម្លាក់លើគាត់មិនមែនបានន័យថាគាត់រួចខ្លួនទេអញ្ចឹងត្រូវរស់រាន់នៅក្នុងការតោបាត់មុនពេលដែលអាសាបអល់ឡោះសម្ហានៅតាមកដល់ប្រសិនបើពន្យាពេលដែលអាសាបអល់ឡោះសម្ហានមកដល់
ក្រុមនប៊ីឡាហូតអាឡៃសាឡាមអ្នកដែលប្រឆាំងនឹងគាត់ពួកគាត់គិតថាពួកគាត់នឹងមានសុវត្ថិភាពអត់មានអាដាបពីណាធ្លាក់មកលើពួកគាត់ទេប៉ុន្តែលទ្ធផលចុងក្រោយគឺអាឡោះសម្រាប់បំផ្លាញទាំងអស់អ្នកនៅក្នុងស្រុកភូមិនោះគឺនៅសល់តែលំនៅឋានដែលគ្មានមនុស្សរស់នៅចឹងអ្នកខ្លះដែលគាត់សាងទង្វើអាក្រក់ពេលខ្លះគាត់កេងប្រវ័ញ្ចគាត់បោកប្រាស់គាត់ធ្វើទង្វើអាក្រក់ផ្សេងផ្សេងហើយគាត់មិនតន់ជួបប្រទេសនឹងបលាជាការគាត់អាចគិតថាទង្វើដែលគាត់ធ្វើគឺអត់មានអ្នកកត់ត្រាអត់មានអ្នកដែលដឹងឮអត់មានអ្នកដែលយកទង្វើរបស់គាត់មកតបស្នងលើគាត់វិញទេប៉ុន្តែមានពេលមួយអាឡោះសម្រាប់នឹងឲ្យគាត់ទូទាត់វិញទាំងអស់សងវិញទាំងអស់អ្នកខ្លះគាត់ខំស្វែងរកលុយកាក់ស្វែងរករីស្គីតាមវិធីដែលហារ៉ាមសន្សំទុក10ឆ្នាំជាក៏អាឡោះបំផ្លាញគាត់ត្រឹមតែពេលមួយជាក៏ឲ្យគេបោគាត់វិញមួយពេលអស់ជាក៏អាឡោះសម្រាប់ឲ្យគាត់ឈឺមួយពេលគឺអស់ទាំងទ្រព្យសម្បត្តិជួនកាលខ្លួនត្រូវពិការទៀតអញ្ចឹងករណីនេះគឺយើងជាអ្នកឥស្លាមត្រូវមានការកោតខ្លាចជាមួយអាឡោះសុផានុតលើនៅពេលដែលបុគ្គលម្នាក់ធ្លាក់ក្នុងកំហុសឆ្គងហើយមិនទាន់ឃើញតនកម្មមកដល់គឺត្រូវរស់រាននៅក្នុងការតវ៉ាព្រោះថាមូលហេតុចម្បងពីរដែលនាំអាឡោះសុផានុតលើមិនទម្លាក់អាដាបទី1គឺអាឡោះបញ្ជាក់ប្រាប់ក្នុងកូរ៉ានកាលណាមាននប៊ីនៅជាមួយហើយយើងឃើញថានប៊ីបានវ៉ាត់ហើយបានទទួលមរណភាពហើយនៅមានមូលហេតុទី2ដែលនាំឲ្យមានសុវត្ថិភាពពីអាដាបពីការតោវ៉ាត់ប៉ះសិនបើយើងតោវ៉ាត់ពីកំហុសឆ្គងអាឡោះសម្រាប់នឹងលើកលែងទោសឲ្យហើយមិនទម្លាក់អាដាបទេប៉ុន្តែបើបុគ្គលម្នាក់ដែលកសាងទង្វើអាក្រក់ហើយនៅបន្តបំពានមិនតោវ៉ាត់ចឹងនឹងមានថ្ងៃណាមួយដែលអាឡោះសម្រាប់ទម្លាក់អាដាបលើគាត់ហើយគាត់មិនអាចគេចទៅណារួចទេជួនកាលកសាងនៅទង្វើខុសឆ្គងទង្វើអាក្រក់នៅថ្ងៃនេះអាឡោះទុកគាត់40ឆ្នាំក្រោយឬ30ឆ្នាំក្រោយដាក់អាដាបគាត់មានអ ូឡាម៉ាអ៊ីស្លាមខ្លះគាត់ស្រក់ទឹកភ្នែកនៅពេលគាត់ជួបប្រទេសនឹងបលាពេលគាត់ចាស់ជរាអ្នកខ្លះគាត់និយាយថានេះគឺដោយសារកំហុសឆ្គងដែលគាត់បានសាងកាលពី30-40ឆ្នាំមុនមានន័យថាអាឡោះសម្លាយកកំហុសឆ្គងរបស់គាត់ប៉ុន្តែទុកពេលគាត់តោវ៉ាត់រយៈពេលហ្នឹងហើយគឺការអាឡោះសម្លាទម្លាក់បលាលើគាត់នៅរាប់សិបឆ្នាំក្រោយហើយបើអាឡោះសម្លាទម្លាក់បលានៅក្នុងគុនយ៉ាវាជារឿងស្រាលបើអាឡោះទុកដល់ថ្ងៃអាខិរ៉ាតវាជារឿងធ្ងន់បំផុតពួកអាដាបនៅក្នុងអាខិរ៉ាតគឺគុំធ្ងោខ្លាំងជាងអាដាបនៅក្នុងឌុនយ៉ាសូមឌូអាពីអាឡោះសុបណាឡាឲ្យអភ័យទោសឲ្យយើងទាំងអស់គ្នាហើយសូមឌូអាពីអាឡោះសុបណាឡាឲ្យថែរក្សាការពារយើងពីអាដាបអាឡោះសុបណាឡាទាំងនៅក្នុងឌុនយ៉ាហើយនឹងនៅក្នុងអាខិរ៉ាតវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីអិជម៉ាអ៊ីន